្មោកខ្មៅនៅឯកប៉ះនៅទីក្រុងមក្កានៃព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីគឺជាថ្មដែលមានឧត្តមភាពជាងគេនៅលើលោកខណៈដែលថ្មខ្មៅនេះត្រូវបានអល់ឡោះជាម្ចាស់បង្គាប់បញ្ជាប្រើឲ្យអ្នកដែលទៅធ្វើបំពេញកាតព្វកិច្ចហាជីឬធ្វើបុណ្យអ៊ុមរ៉ះស្ទាបនឹងថាវានៅពេលតវ៉ាហ្វទៅដល់ទីនោះប៉ុន្តែថ្មខ្មៅនេះធ្លាប់ត្រូវបានគេលួចអស់រយៈពេលជាច្រើនឆ្នាំខណៈដែលមានមនុស្សតិចតួចណាស់ដែលដឹងអំពីរឿងនេះថ្មខ្មៅស្ថិតនៅភាគខាងកើតនៃជ្រុងយេម៉ានីនៃកប៉ាដែលមានកម្ពស់ខ្ពស់ពីដី1ម៉ែត្រកន្លះថ្មខ្មៅគឺជាបំណែកតូចៗចំនួន8ដុំមានទំហំខុសៗគ្នាទំហំដែលធំបំផុតនោះគឺប៉ុនផ្លែលម៉ើចំណែកបំណែកផ្សេងផ្សេងទៀតមានចំនួន15ដុំត្រូវបានបញ្ចូលក្នុងការសាងសង់កប៉ាអស់ទៅហើយថ្មខ្មៅនេះគ្របដណ្ដប់ទៅដោយសារធាតុបិទភ្ជាប់ដែលអ្នកតវ៉ាហ្វទៅស្ទាបថ្មនោះជាលបាយនៃក្រមួនគ្រឿងក្រអូបនិងវត្ថុពណ៌លឿងខ្ចីដាក់នៅលើកំពូលនៃថ្មខ្មៅមានប្រវែងមួយហត្ថចំពោះការធ្វើសុំពាត់ជំវិញថ្មខ្មៅដើម្បីការពារឲ្យមានលំនឹងនេះមុនគេបង្អស់នោះគឺលោកអាបតុលឡោះប៊ីនអាល់ស៊ូបៀរក្រោយពីនោះមកបណ្ដាអ្នកដឹកនាំអ៊ីស្លាមនិងបណ្ដាអ្នកមានទាំងឡាយបានធ្វើតាមលោកក្នុងការដាក់សុំពាត់ជំវិញដោយប្រាក់ដោយឡែកនៅក្នុងឆ្នាំ1331មូហាម៉ាត់សករាជថ្មខ្មៅនេះត្រូវធ្វើសុំពាត់ជំវិញធ្វើអំពីប្រាក់សុទ្ធគឺសម័យកាលស្ដេចស៊ូលតានមូហាម៉ាត់រ៉ាសេដខនព្រះអង្គគឺជាអ្នកដែលបានដាក់សុំពាត់ជំវិញថ្មខ្មៅនេះចុងក្រោយគេបង្អស់មុនពេលពលរដ្ឋអារ៉ាប៊ីសាអូឌីតមកដល់ក្រោយមកនៅឆ្នាំ1375មូហាម៉ាត់សករាជស្ដេចអាប់ដុលអាហ្ស៊ីសអាលីសាអូដបានបដូរសុំថ្មមួយផ្សេងទៀតអំពីប្រាក់សុទ្ធយោងតាមសេចក្តីរាយការណ៍របស់លោកអ៊ីប៊្នូអ៊ីសហាកអ្នកចងក្រងប្រវត្តិសាស្ត្រឲ្យដឹងថាមានព្រឹត្តិការណ៍ជាច្រើនបានកើតឡើងចំពោះថ្មខ្មៅក្នុងចំណោមនោះនៅពេលដែលកុលសម្ព័ន្ធជូរហុំត្រូវបានបណ្ដេញចេញពីទីក្រុងមក្កាលោកអាំរូប៊ីនអលហារីសប៊ីនអលម៉ាដតអលជូរហុមីលោកយកថ្មខ្មៅនេះទៅកប់នៅក្នុងអណ្ដូងទឹកហ្សាំហ្សាំប៉ុន្តែត្រូវបានស្ត្រីម្នាក់ជាជនជាតិខូសាអាប្រតិឃើញការកប់នោះក៏បានឲ្យគេកាយយកទៅដាក់នៅកន្លែងដើមរបស់វាវិញបន្ទាប់ពីនោះគឺនៅយុគសម័យកាលមុនអ៊ីស្លាមខូវៃលីតឪពុករបស់លោកស្រីខទីចាភរិយាដំបូងរបស់ព្យាករីមូហាម៉ាត់លោកគឺជាមនុស្សម្នាក់ក្នុងចំណោមបណ្ដាយុទ្ធជនទាំងឡាយត្រូវបានប្រវត្តិសាស្ត្រកត់ត្រាថាជាអ្នកដែលមានឥទ្ធិពលមួយរូបក្នុងការការពារកប៉ាស់នៅថ្ងៃដែលក្រុមទំប៉ាពលគឺគោរមងារស្ដេចយ៉ាម៉ែននាសម័យកាលនោះបានវាយលុកកប៉ាស់ហើយមានបំណងចង់យកថ្មខ្មៅនោះទៅប្រទេសយេម៉ែនក្រោយមកលោកបានដឹកនាំយុទ្ធជនមួយក្រុមប្រយុទ្ធប្រឆាំងតបតជាមួយនឹងទុបដើម្បីរៀបរៀងគេមិនឲ្យយកថ្មខ្មៅហើយបានដាក់វានៅកន្លែងរបស់វានៅឯជ្រុងនៃកប៉ាស់វិញដូច្នោះអល់ឡោះក៏បានរៀបរៀងទុបហើយគេមិនអាចសម្រេចបាននៅបំណងរបស់គេនោះឡើយជាមួយគ្នានេះដែរនៅក្នុងសម័យកាលដំបូងនៃជីវិតរបស់ព្យាករីមូហាម៉ាត់ដែលជាអ្នកនាំសាររបស់អល់ឡោះមុនពេលដែលលោកត្រូវបានតែងតាំងជាអ្នកនាំសាររបស់អល់ឡោះនោះកប៉ាស់ត្រូវបានរងការខូចខាតយ៉ាងដំណំដោយសារតែភ្លើងឆេះហើយមានទឹកជំនន់ថែមទៀតក៏ត្រូវបង្ខំឲ្យកុលសម្ព័ន្ធកូរ៉ូសសាងសង់កប៉ាស់ឡើងវិញជំវិញនៃ
រឿងរ៉ាវនេះដែរគឺបណ្ដាកុលសម្ព័ន្ធកូរ៉ូសមានការខ្វែងមតិគ្នាក្នុងការកំណត់ឲ្យអ្នកណាជាអ្នកដែលយកថ្មខ្មៅនោះដាក់នៅកន្លែងដើមរបស់វាវិញក្រោយមកពួកគេក៏បានឯកភាពគ្នាជាឯកច្ឆន្ទឲ្យអ្នកចូលតាមច្រកនៃវិហារកប៉ាស់នោះមុនគេជាអ្នកដែលកាត់សេចក្តីឲ្យពួកគេនៅក្នុងរឿងនោះស្រាប់តែព្យាការីមូហាំម៉ាត់ដែលជាអ្នកនាំសាររបស់អល់ឡោះនោះជាអ្នកចូលតាមច្រកទ្វារនោះមុនគេពួកគេក៏ឯកភាពគ្នាឲ្យលោកជាអ្នកកាត់សេចក្តីដូច្នេះលោកក៏បានប្រើឲ្យយកក្រណាត់4ជ្រុងយកថ្មខ្មៅដាក់នៅកណ្ដាលក្រណាត់នោះហើយឲ្យតំណាងគ្រប់កុលសម្ព័ន្ធកាន់ចុងក្រណាត់នោះឲ្យលើកវាស្មើគ្នារហូតដល់កន្លែងរបស់វាវិញព្យាការីមូហាំម៉ាត់បានលើកយកនៅថ្មខ្មៅនោះដាក់នៅទីតាំងដើមរបស់វាដោយដៃរបស់លោកផ្ទាល់នៅឆ្នាំ64មហាម៉ាត់សករាជកប៉ាស់ត្រូវបានឆេះដោយសារតែសង្គ្រាមអាប់ឌុលឡោះប៊ីនស៊ូប៊ីរបានធ្វើសុំហុំពត់ថ្មខ្មៅនោះដោយប្រាក់នៅឆ្នាំ74មហាម៉ាត់សករាជនៅសម័យកាលអាប់ឌុលម៉ាលិកប៊ីនម៉ារវ៉ាន់លោកហជ្ជាតប៊ីនយូស៊ូហ្វបានរុះរើកប៉ាស់ហើយសាងសង់ឡើងវិញលោកក៏បានដាក់ថ្មខ្មៅនោះដូចដើមវិញយោងតាមសេចក្តីរាយការណ៍របស់អ៊ីប្នូអ៊ីសហាកដដែលឲ្យដឹងថារឿងដែលអាក្រក់បំផុតដែលកើតឡើងចំពោះថ្មខ្មៅនោះគឺនៅឆ្នាំ117មហាម៉ាត់សករាជក្រុមកូរ៉មីតោបានប្លន់យកថ្មខ្មៅនោះអស់រយៈពេល22ឆ្នាំក្រោយមកនៅឆ្នាំ318មហាម៉ាត់សករាជពួកគេបានបង្កើតកន្លែងធ្វើធម្មយិត្រាហាជីមួយដោយពួកគេបានដាក់ថ្មខ្មៅនៅផ្ទះធំមួយនៅភូមិអែលជេសនៅអាសាហើយពួកគេបានប្រើឲ្យអ្នកស្រុកអែលកតីហ្វធ្វើធម្មយិត្រាហាជីទៅកាន់តំបន់នោះប៉ុន្តែអ្នកស្រុកបានបដិសេធនឹងការអំពាវនាវចំពោះរឿងនោះដូច្នោះហើយពួកគេបានសម្លាប់អ្នកស្រុកកតីហ្វជាច្រើនផងដែរយោងតាមសេចក្តីរាយការណ៍មួយទៀតបានឲ្យដឹងថានៅឆ្នាំ330មូហាម៉ាត់សករាជលោកអាប៊ូតាហៀរបានបញ្ជូនថ្មខ្មៅនោះទៅគូហ្វាប៉ុន្តែត្រូវបានគេនាំត្រឡប់ទៅអាសាវិញម្ដងទៀតចំពោះការដោះដូរក្នុងការនាំថ្មខ្មៅទៅកប៉ាស់នេះគឺព្រះអង្គម្ចាស់បាច់ឃុំទួរគីអាប់ឌុលហូសេនប្រឃុំអែលមខានីចំណាយប្រាក់ចំនួន 50,000 ទីណាត់ក្នុងលក្ខខណ្ឌឲ្យក្រុមកូរ៉ូមីតោនាំថ្មខ្មៅនោះទៅកប៉ាស់វិញប៉ុន្តែពួកគេមិនបានព្រមនោះឡើយប៉ុន្តែក្រោយមកទៀតពួកគេបែរជាបញ្ជូនថ្មខ្មៅនេះទៅមកកាសវិញដោយគ្មានសំណងអ្វីទាល់តែសោះដូច្នេះថ្មខ្មៅនេះបានទៅដល់មកកាសនៅក្នុងខែហ្សុលកអ៊ីតានៃឆ្នាំ339មហាម៉ាត់សករាជក្រោយពីថ្មខ្មៅនេះបានបាត់អស់រយៈពេល22ឆ្នាំមកហើយនោះពេលនោះដែរបណ្ដាអ្នកមូស្លីមីនទាំងឡាយមានការសប្បាយរីករាយយ៉ាងខ្លាំងដែលថ្មខ្មៅនេះត្រូវនាំមកដាក់នៅកប៉ាស់វិញយោងតាមការស្រាវជ្រាវមួយទៀតបានឲ្យដឹងថានៅចុងខែមូហារ៉មក្នុងឆ្នាំ1351មូហាម៉ាត់សករាជនៅពេលដែលបំណែកនៃថ្មខ្មៅត្រូវបានទាញចេញពីកប៉ាស់ហើយអ្នកឯកទេសបានដំឡើងសមាសធាតុគីមីរួមទាំងបញ្ចូលសារធាតុទឹកអប់ទៅក្នុងនោះនិងវត្ថុពណ៌លឿងខ្ចីបន្ទាប់ពីបានដំឡើងសមាសធាតុគីមីរួចស្ដេចអាប់ដុលអាស៊ីសបានយកបំណែកនៃថ្មខ្មៅដោយប្រហ័សរបស់ទ្រង់ផ្ទាល់ដាក់វានៅកន្លែងកប៉ាស់ជាកិត្តិយសយោងតាមសេចក្តីរាយការណ៍របស់អ៊ីម៉ាំអតិរមីស៊ី
តាមរយៈលោកអាប់ដុលឡោះប៊ីនអាប៊ាសរីកាមកថាព្យាករីមូហាំម៉ាត់ដែលជាអ្នកនាំសាររបស់អល់ឡោះមានប្រសាសន៍ថាថ្មខ្មៅនេះត្រូវបានបញ្ចុះមកពីឋានសួគ៌ហើយដំបងឡើយវាមានពណ៌សជាងទឹកដោះគោក្រោយមកដោយសារតែបាបកម្មរបស់មនុស្សបានធ្វើឲ្យវាប្រែទៅជាពណ៌ខ្មៅវិញដោយឡែកចំពោះឧត្តមមភិបនៃថ្មខ្មៅនៅកប៉ាស់នេះគឺអ្នកធ្វើធម៌យិត្រាហើយជានឹងអមរោះចាប់ផ្ដើមតវ៉ាវពីថ្មខ្មៅទៅដល់ថ្មខ្មៅវិញហើយត្រូវថើបនិងស្ទាបវានៅពេលឆ្លងកាត់ខណៈដែលការស្ទាបនិងថើបនេះនឹងត្រូវអល់ឡោះជំរុះបាបកម្មទាំងឡាយគួររំលឹកផងដែរថាការថើបនិងស្ទាបថ្មខ្មៅមិនមែនជាការគោរពសក្ការៈទៅកាន់ថ្មខ្មៅនោះទេប៉ុន្តែវាជាការគោរពតាមមាគ៌ារបស់ព្យាករីមូហាំម៉ាត់ជាក់ស្ដែងដោយការលើកឡើងរបស់ថ្នាក់ដឹកនាំកំពូលអ៊ីស្លាមអ៊ូម៉ើរប៊ីនខតតបនៅពេលដែលលោកបានទៅថើបថ្មខ្មៅលោកបានពោលថាខ្ញុំស្បុតនឹងអល់ឡោះពិតប្រាកដណាស់ខ្ញុំពិតជាថើបអ្នកហើយពិតប្រាកដណាស់ខ្ញុំពិតជាបានដឹងថាអ្នកគឺជាដុំថ្មហើយអ្នកមិនអាចបង្កគ្រោះថ្នាក់អ្វីទេហើយក៏មិនអាចផ្ដល់ផលអ្វីដែរបើសិនជាមិនមែនអ្នកនាំសារបានថើបឯងទេខ្ញុំក៏មិនថើបអ្នកនោះដែរម៉ាកាឡែនផ្ដោតជូននៅទីតាំងដីឡូនិងលំនៅឋានដែលនៅជាប់ផ្លូវធំទល់មុខសួនច្បារមាត់ទន្លេពិសេសនៅក្បែរទីតាំងគោលអភិវឌ្ឍន៍របស់រដ្ឋជាច្រើនទៀតជាមួយនឹងការបង់រំលោះ 0% ទិញដីចំការខ្នោលការ៉ុតពីគម្រោងរីយ៉ាត់ហ្វាមទទួលបានការមើលថែទាំតាមស្តង់ដារកសិកម្មទំនើបធានាលើទីផ្សារនាំចេញចំណេញប្រាក់3ដងជារៀងរាល់ឆ្នាំរយៈពេល10ឆ្នាំពេញម៉ាកាឡែនបន្ថែមចំនួនអកម្មដើម្បីបង្កើនទ្រព្យឲ្យសកម្មជីវភាពធូរធារគ្រួសាររស់នៅបានសុខស្រួលសាលារៀនដារុលគូអានឯកទេសអប់រំប្រកបដោយគុណភាពផ្នែកជំនាញភាសាអារ៉ាប់ទន្ទិញចាំមាត់និងកសាងធនធានមនុស្សឲ្យក្លាយជាអ្នកដឹកនាំ